ជាធម៌4យ៉ាងមេត្តាប្រែថាការរាប់អានដូចមិត្តកល្យាណបានសង្គ្រោះជួយផ្ដល់ប្រយោជន៍ឲ្យបានរស់សង្គ្រោះឲ្យសុខគ្រប់គ្រប់គ្នាករណាប្រែថាការអាណិតមានចិត្តចង់ជួយជនកំព្រាឲ្យមានទីពឹងបានសុខជាមនុស្សសត្វគ្រប់គ្នាផុតទុក្ខាមុទិតាប្រែថាការទន់តាមចិត្តឥតដិតដានដោយអ៊ីសាត្រេកអរទន់ភ្លន់ស្រស់ភត្រាចិន្តាបរិសុទ្ធផុតព្យាបាទឧបេក្ខាប្រែថាការសម្លឹងមិនធូរមិនតឹងប្រឹងសង្វាតឲ្យត្រង់តាមច្បាប់តាមក្បួនខ្នាតចិត្តស្អាតត្រឹមត្រូវតាមហេតុផលមាតាបិតាសង្គ្រោះកូនដោយធម៌5យ៉ាងមាតាបិតាជាគ្រូដើមជាគ្រូដ៏ឆ្នើមក្នុងលោកាម្យ៉ាងទៀតគឺពិតជាទេវតាព្រះពុទ្ធត្រាស់ថាជាព្រំផងមាតាបិតាគឺជាព្រះរស់នៅក្នុងផ្ទះដ៏ច្បាស់ច្បងសង្គ្រោះ5យ៉ាងល្អម៉ត់ម៉ងចំឡងបុត្រងារឲ្យដល់ត្រើយសង្គ្រោះទី1ដោយការខាត់មិនឲ្យកូនភ្លាត់ធ្វើបាបឡើយឃើញកូនធ្វើខុសឥតកន្តើយហាមហើយហាមទៀតឆ្លៀតតាមឃ្លាំកំណើតជាមនុស្សថ្លៃពេកពន់កូនត្រូវអត់ធន់ឲ្យបានសមកុំឲ្យចំណងវាបង្ខំចូលជ្រាំធ្លាក់ជ្រោះរស់អាសោយសង្គ្រោះទី2ដោយការនាំផ្សាយផ្សំសន្សំគុណប្រយោជន៍នៅរស់ជាមនុស្សកុំជាខ្មោចយ៉ាងហើយត្រូវឲ្យមានសិល5ម៉ែឪបំពាក់អលង្ការគឺធម៌ទេសនាជាប្រចាំកូនត្រូវស្រឡាញ់កល្យាណកម្មគុណគាត់ត្រូវចាំកុំបំភ្លេចសង្គ្រោះទី3គឺឲ្យរៀនអុជទៀនវិជាភ្លឺរំលេចសម្បត្តិចំណេះថ្លៃជាងពេជ្រដាច់ខាតត្រូវកិច្ចពីគ្រឿងញៀនឆ្នាំញៀនបំផ្លាញនៅស្មារតីញៀនលបែងអប្រិយនាំខូចរៀនញៀនស្រាញៀនស្រីរោគបៀតបៀនបើញៀននឹងរៀនសូរិយារះសង្គ្រោះទី4គឺរៀបការក្នុងរឿងប្រាថ្នាគ្រប់គ្រងផ្ទះមិនត្រូវបង្ខំចង់យកឈ្នះមានអ្នកនាំខូចប្រយោជន៍ធំស្នេហាជាធ្នូកោប្រលឹងរឿងនឹងត្រូវដឹងឲ្យគ្រប់មុំកុំអាងថានីលធំជាងនំមានរឿងទៀវទុំគំរូស្រាប់សង្គ្រោះទី5គឺចែកទ្រព្យតាមការគូគប់ជាប់ជាច្បាប់មរតកជាទ្រព្យនៃអ្នកស្លាប់មិនត្រូវប្រញាប់ឲ្យដាច់ឡើយឲ្យតិចឲ្យច្រើនជាប្រចាំរាល់ថ្ងៃខែឆ្នាំឲ្យណាស់ហើយចំណាយសម្បត្តិនាំដល់ត្រើយដូចបានពោលហើយគឺអវ៉ាតសង្គ្រោះ5យ៉ាងគឺជាគុណជាទុនជីវិតតាមក្បួនខ្នាតម៉ែឪជាព្រះណែនាំអានកូនកុំប្រមាទតទៅហោ